នុស្សាវរីយ៍នៃជីវិតខ្ញុំសាងភ្នួងបួងរៀនអប់រំហាត់ពត់លុតដំក្នុងព្រះសាសនាបួងតាំងពីក្មេងស្វែងរៀនវិជ្ជាតាំងចិត្តកិច្ចពីវេទនីប្រឹងពុះពីមនរាធយឡាយល់ដឹងធម៌អាសង្ស្គរិតបាល័យផ្លូវធម៌នឹងផ្លូវលោកីដោយគុណអាស្រ័យអារាមជាត្រៃរលឹកតបស្នងសងគុណឥតស្បើយផលនៃកុសលនេះហើយនាំរូបកាយដល់ដីអាមរិកខែអុកសភានាថ្ងៃ15យន្តហោះចុងចំវាសនានៃខ្ញុំចងចាំមិនភ្លេចក្រុងរូចេស្ទើរភ្លើងពណ៌រំលេចរត់អឹមអែនអានុងដួងចិត្តហានសួរពិតដិតអរាវត្តខ្មែរផូផង់ក្រុងរូចេស្ទើររៀបចំរចនាប្រសើរលំអានដំណើរតាមផ្លូវសាសនាមួងវត្តធម្មៈវិសុទ្ធធិង្ការរក្សាបព្វធោថ្លៃថ្លាធម៌វាសនានៃជីវិតខ្ញុំនាថ្ងៃ15យន្តហោះចុះចំវាសនានៃខ្ញុំចងចាំមិនភ្លេចក្រុងរូចេស្ទើរភ្លើងពណ៌រំលេចរត់អឹមអែនអានុងដួងចិត្តហានសួរពិតដិតអរាវត្តខ្មែរផូផង់ក្រុងរូចេស្ទើររៀបចំរចនាប្រសើរលំអានដំណើរតាមផ្លូវសាសនាឈ្មោះវត្តធម្មវិសុទ្ធធិង្ការរក្សាបព្វធោថ្លៃថ្លាគ្រប់វាសនានៃជីវិតខ្ញុំ